លោកអ្នកនាងកញ្ញាជាទីមេត្រីអញ្ញាធរអំពីវនីវឲ្យប្រជិបរដ្ឋបង្កើនការប្រុងប្រយ័តខណៈស្រុកចំនួន9នៅក្នុងខេត្តសៀមរាបកំពុងបន្តរងគ្រោះដោយចំនួនទឹកភ្លៀងខេត្តសៀមរាបយោងទៅតាមរបាយការណ៍របស់លេខាធិការរដ្ឋនៃគណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយខេត្តសៀមរាបបានឲ្យដឹងថាក្តចាប់ តាំងពីថ្ងៃទី17ដល់ថ្ងៃទី27ខែកញ្ញាឆ្នាំ2022នេះចំនួនទឹកផ្្លៀងក្នុងខេត្តសិមរាបបណ្ដាលឲ្យមានផលប៉ះពាល់ដល់ប្រជាពលរដ្ឋចំនួន24592គ្រួសារដែលស្ថិតនៅភូមិចំនួន292ភូមិរបស់ឃុំចំនួន57នៃស្រុកចំនួន9ក្នុងខេត្តសិមរាប មានស្រុកស្រីស្នំស្រុកក្រឡាញ់ស្រុកជីក្រែងស្រុកអង្គរជុំស្រុកវរិនស្រុកពូកស្រុកសូត្រនិគមស្រុកប្រាសាទបាគងនិងស្រុកអង្គរធំក្នុងរបាយការណ៍ដែលបានបន្តទៀតថាចំនួនទឹកផ្ទៀងបានប៉ះពាល់ស្រូវចំនួន32465ហិកតាឆ្្មើនឹង23578កូសាប៉ះពាល់ដំឡូងមី ចំនួន4626เฮតាស្មើនឹង3626គ្រួសារលេខប៉រវេនផ្ទះកម្រិតស្រាចំនួន6236ខ្នងនិងកម្រិតធ្ងន់ចំនួន29ខ្នងក្នុងនោះដែរផលប៉ះពាល់នៃលំនោឋានកម្រិតធ្ងន់មានប្រជាពលរដ្ឋចំនួន4គ្រួសារបានចំលះដោយខ្លួនឯងទៅជាមួយនឹងសាច់ញាតិ ទុនតឹមនឹងនេះដែររដ្ឋបាលខេត្តសៀមរាបនិងគណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយបាននាំយកអំណោយមនុស្សធម៌របស់សាខាកាកបាទក្រហមកម្ពុជាខេត្តសៀមរាបចែកជូនទៅដល់ក្រុមគ្រួសារប្រជាពលរដ្ឋដែលមានជីវភាពខ្វះខាតក្នុងកំឡុងពេលទឹកជំនន់សរុបចំនួន966គ្រួសារនៅបណ្ដាស្រុកចំនួន3ស្រុកស្រីស្នំ ចំនួន353គ្រួសារស្រុកអង្គជុំចំនួន132គ្រួសារនិងស្រុកករឡាញ់ចំនួន511គ្រួសារជាមួយនេះរដ្ឋបាលខេត្តនិងគណៈកម្មាធិការសាខាក ක් បាត់កំហំកម្ពុជាអញ្ញាធัวក្រុងស្រុកឃុំសង្កាត់បានចុះពិនិត្យមើលស្ថានភាពទឹកចំនុននិងផលប៉ះពាល់ដំណាំរួមផ្សំផ្សេងផ្សេងរបស់ប្រជាពលរដ្ឋអំពីវនីយឲ្យប្រជាពលរដ្ឋទាំងអស់ ត្រូវមានការប្រកប្រយ័ត្នខ្ពស់ចំពោះការឆ្លងចរន្តអាគិសនីខ្មៃតូចតូចក្នុងកំឡុងពេលទឹកចំនុននិងត្រូវរក្សាអនាម័យហូបស្អាតផឹកស្អាតដើម្បីជៀសវាងឆ្លងជំងឺផ្សេងៗប្រសិនបើមានបញ្ហាអ្វីកើតឡើងដោយយថាហេតុសូមរាយការជូនអាជ្ញាធរដើម្បីជួយសង្គ្រោះបន្ទាន់ឲ្យទាន់ពេលវេលា